អ្នកវិភាគនៅក្រៅស្រុកអះអាងថាការកាត់ទោសលោកសំរងស៊ីជាពិសេសក្រុមមន្ត្រីជាន់ខ្ពស់8នាក់ទៀតដែលស្ថិតជិតស្និទ្ធនឹងលោកសំរងស៊ីឲ្យជាប់ពន្ធនាគារពី20ឆ្នាំដល់25ឆ្នាំហើយដកហូតសិទ្ធិបោះឆ្នោតនិងសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតគឺកើតឡើងដោយសារបົບហេតុតុលាការនយោបាយក្តៅក្តៅអំឡុងព្រឹត្តិការណ៍9វិច្ឆិកា2019នោះឯងអ្នកវិភាគនយោបាយនិងជាអនុប្រធានក្រុមប្រឹក្សាពិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកកឹមសុខបានសរសេរនៅលើកណនី Facebook ផ្ទាល់របស់ខ្លួនរបស់លោកកាលពីថ្ងៃទី2ខែមីនាថាការកាត់ទោសលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់របស់លោកគឺជាការបង្ហាញយ៉ាងច្បាស់ថាលបែងមាតុភូមិនិវត្ត9វិច្ឆិកា2019គឺជាកាដូយ៉ាងពេញលេញសម្រាប់លោកហ៊ុនសែនប្រើប្រាស់នៅលេសមួយនេះចាប់ញែកចំណងសម្ព័ន្ធភាពសំរងស៊ីកឹមសុខាឲ្យបែកហែកបែកគណៈបកសង្គ្រោះជាតិតែម្ដងការហែកសម្ព័ន្ធភាពនេះគឺមានប្រសិទ្ធភាពលើសលប់ជាងទ្រឹស្ដីដែលគណៈបកប្រឆាំងធ្លាប់ប្រើប្រាស់កន្លងមកគឺលោកសំរងស៊ីនិងលោកកឹមសុខាជាមនុស្សតែមួយគណៈការបោះឆ្នោតកាន់តែគៀកលោកកឹមសុខអះអាងថាលោកមិនគ្រប់គ្រងលបែងមាតុភូមិនិវត្ត9វិច្ឆិកា2019របស់លោកសំរងស៊ីដែលប្រើប្រាស់សារនយោបាយចូលចាប់ចូលចងចូលផ្ដួលរំលំលោកហ៊ុនសែនជាដើមនោះទេព្រោះលោកមើលឃើញថាទោះជាយុទ្ធនាការនយោបាយលេងលេងដែលនាំផលវិបាកនោះគឺជានឹងការគ្រោះថ្នាក់កាន់តែធំថែមទៀតដល់គណៈបក្សប្រជាជាតិការអះអាងនេះធ្វើឡើងក្រោយពេលតុលាការក្រុងភ្នំពេញបានប្រកាសសាលក្រមកាត់ទោសលោកសំរងស៊ីនិងថ្នាក់ដឹកនាំជាន់ខ្ពស់របស់លោក8រូបទៀតកាលពីថ្ងៃទី1ខែមីនាឆ្នាំ2021នេះពីបទឧបឃាតឬការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលតាមរយៈផែនការវិលចូលស្រុកកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នោះសាលក្រមនេះបានសម្រេចផ្តន្ទាទោសលោកសំរងស៊ីឲ្យជាប់ពន្ធនាគារ25ឆ្នាំដោយឡែកអ្នកស្រីមូសុកហ៊ូនិងលោកអេងឆៃអៀងត្រូវជាប់ពន្ធនាគារ22ឆ្នាំរីឯភរិយាលោកសំរងស៊ីអ្នកស្រីជូឡុងស៊ូមូរ៉ាលោកម៉ែនថាសុថាវរិនលោកខូវ៉ាន់លោកអ៊ូចាន់រិទ្ធលោកឡុងរីនិងលោកនុតរំដួលត្រូវជាប់ពន្ធនាគារ20ឆ្នាំក្រៅពីជាប់ពន្ធនាគារមេដឹកនាំបកប្រឆាំងទាំង9រូបដែលកំពុងរស់នៅឯក្រៅប្រទេសត្រូវបានដកសិទ្ធិពលរដ្ឋមួយចំនួនរួមមានដូចជាសិទ្ធិបោះឆ្នោតសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតជាដើមបន្ថែមពីនេះពួកគេទាំងនោះត្រូវបង់ប្រាក់រួមគ្នាចំនួន1800លានរៀលឬស្មើនឹង440,000 ដុល្លារចូលទៅថវិការដ្ឋទៀតផងពាក់ព័ន្ធនឹងសាលក្រមនយោបាយនេះដែលសហភាពអឺរ៉ុបកាលពីថ្ងៃទី2ខែមីនាបានចេញសេចក្តីថ្លែងការណ៍មួយដោយអំពាវនាវជាថ្មីទៀតឲ្យអាជ្ញាធរកម្ពុជាចាប់ផ្ដើមដំណើរការផ្សះផ្សាជាតិឡើងវិញតាមរយៈកិច្ចសន្ទនាដ៏ប្រកបប្រជាជាមួយគ្នារវាងបកកណ្ដាលអំណាចនិងបកសង្គ្រោះជាតិក្នុងសេចក្តីថ្លែងការណ៍នោះអ្នកនាំពាក្យសហភាពអឺរ៉ុបក៏សម្គាល់ថាតុលាការបានបើកសវនាការកាត់ទោសមេដឹកនាំក្រុមប្រឆាំងទាំង9រូបដែលពួកគេនៅក្រៅស្រុកមិនអាចវិលចូលមករួមសវនាការបាននោះការកាត់ទោសបែបនេះអឺរ៉ុបចាត់ទុកថាជាការបំពាននីតិវិធីទាំងស្រុងជាមួយគ្នានេះអឺរ៉ុបជំរុញឲ្យអាជ្ញាធរប្រទេសកម្ពុជាត្រូវធានាថាសិទ្ធិចូលរួមជីវភាពនយោបាយនិងសិទ្ធិជាមូលដ្ឋានដូចជាការបញ្ចេញមតិការជួបជុំជាដើមត្រូវបានគោរពយ៉ាងពេញលេញ